ខ្ញុំសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍កម្មការនីតិទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនលោកអ្នកនៅមេតិការព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅនេះ1បទយកការស្ដីអំពីឱកាសទទួលបានការងារសមរម្យនៅក្នុងក្រុមហ៊ុនជប៉ុន Clean Circle 2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមទូរទស្សនិកជនមេត្តាតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការយកចិត្តទុកដាក់ក្នុងការថែរក្សាសន្តិភាពស្ថិរភាពសង្គមព្រមទាំងការអនុវត្តកំណែទម្រង់ស៊ីជម្រៅគ្រប់វិស័យដើម្បីបង្កបរិយាកាសកាន់តែប្រសើរនិងមានភាពប្រកួតប្រជែងកាន់តែខ្លាំងដើម្បីទាក់ទាញវិនិយោគទុនដោយផ្ទាល់ពីបរទេសគឺជាគោលនយោបាយប្រកបដោយភាពប្រកបនិយមនិងជឿនលឿនរបស់រដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិទី5នេះក្រោមការដឹកនាំរបស់ឆ្លៃវៃនិងប្រកបដោយកិច្ចប្រឹក្សាគុំគួររបស់សម្តេចអគ្គមហាសេនាបតីជុំហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងការកាត់ខំស្ដារនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងមូលដ្ឋានមនុស្សវិនិយោគិនបរទេសបានចាប់ដើមងាកមកបោះទុនកាន់តែច្រើនឡើងគួរឲ្យកត់សម្គាល់វិនិយោគទាំងអស់នេះបានចូលរួមយ៉ាងសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិបង្កើនការងារបង្កើនប្រាក់ចំណូលនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបានខិតខំបង្កើតឡើងនៅតំបន់សេដ្ឋកិច្ចពិសេសជាច្រើននៅទូទាំងប្រទេសដើម្បីបង្កើនភាពប្រកួតប្រជែងផ្នែកវិនិយោគរបស់កម្ពុជានិងជំរុញឲ្យមានការអភិវឌ្ឍឧស្សាហកម្មបានរីករាលដាលដល់ទីជនបទទូទាំងប្រទេសដោយសារការខិតខំនេះក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះការវិនិយោគបង្កើតរោងចក្រនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបានទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់វិនិយោគិនធំៗពីប្រទេសជប៉ុនបច្ចុប្បន្ននេះការវិនិយោគដោយផ្ទាល់ពីប្រទេសជប៉ុនបានកំពុងក្លាយជាគោលដៅដ៏សំខាន់មួយក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យឧស្សាហកម្មជំរុញកំណើនសេដ្ឋកិច្ចនិងផ្តល់ឱកាសការងារដល់ប្រជាពលរដ្ឋកម្ពុជារាប់ម៉ឺននាក់ជាក់ស្ដែងចំនួននៃគម្រោងនិងទឹកប្រាក់វិនិយោគរបស់ក្រុមហ៊ុនជប៉ុនបានបន្តកើនឡើងជាលំដាប់គិតចាប់ពីឆ្នាំ2010កន្លងមកដែលមានទឹកប្រាក់ចំនួន35លានដុល្លារនិងនៅក្នុងឆ្នាំ2012នេះគម្រោងវិនិយោគបានពង្រីកវិសាលភាពរបស់ខ្លួនរហូតដល់373លានដុល្លារសហរដ្ឋអាមេរិកហើយត្រូវការកម្លាំងពលកម្មច្រើនជាង20000នាក់ក្នុងចំណោមការវិនិយោគទាំងនោះក្រុមហ៊ុន Clean Circle គឺជាក្រុមហ៊ុនមួយរបស់ជប៉ុនដែលបានមកបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជានៅដើមឆ្នាំ2010និងមានទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុន Clean Circle គឺជាក្រុមហ៊ុនដែលមានជំនាញខាងកាត់ដេរស្បែកជើងសម្រាប់នារីដែលមានការរចនាម៉ូដទៅតាមរដូវដូចជាស្បែកជើងរដូវរងានិងរដូវក្តៅរាល់ផលិតផលស្បែកជើងរបស់ក្រុមហ៊ុន Clean Circle គឺត្រូវបាននាំចេញទៅលក់ឲ្យអតិថិជនរបស់ខ្លួននៅឯប្រទេសជប៉ុនAbout 10 years ago the founder ofក្រុមហ៊ុន Clean Circle គឺជាក្រុមហ៊ុនជប៉ុនដែលមានជំនាញខាងកាត់ដេរស្បែកជើងសម្រាប់នារី
អតិថិជនរបស់យើងគឺជានារីជនជាតិជប៉ុនដោយសារផលិតផលយើងត្រូវនាំចេញទៅលក់នៅប្រទេសជប៉ុនសម្រាប់នៅប្រទេសកម្ពុជាយើងបានមកបណ្ដាក់ទុនវិនិយោគនៅឆ្នាំ2009និងចាប់ផ្ដើមដំណើរការផលិតដំបូងនៅខែមីនាឆ្នាំ2010មូលហេតុដែលក្រុមហ៊ុនរបស់ខ្ញុំមកបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាគឺដោយសារយើងមើលឃើញអំពីសក្តានុពលនៃកម្លាំងពលកម្មរបស់ប្រទេសកម្ពុជាមួយវិញទៀតនោះយើងចង់កាត់បន្ថយការចំណាយលើកម្លាំងពលកម្មដោយសារតែតម្លៃពលកម្មនៅកម្ពុជាគឺសមរម្យអាចទទួលយកបានចំណែកឯមូលហេតុដែលយើងមកដាក់រោងចក្រនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញគឺដោយសារតែវាស្ថិតនៅក្នុងទីតាំងងាយស្រួលសម្រាប់ការបញ្ជូនផលិតផលទាំងតាមផ្លូវអាកាសនិងតាមនាវាសមុទ្រលើកពីនេះទៅទៀតនោះគឺវាមានភាពងាយស្រួលក្នុងការរត់ការបែបបត់ក្នុងការនាំចេញដោយសារតែនៅទីនេះគឺគេអនុវត្តនៅគោលការណ៍ច្រកចេញចូលតែមួយ ការបណ្ដាក់ទុនវិនិយោគរបស់ក្រុមហ៊ុន Clean Circle នៅព្រះរាជាណាចក្រកម្ពុជាមិនមែនជាការចៃដន្យនិងដោយប្រធានប្រធានទេប៉ុន្តែគឺជាការវិនិយោគប្រកបដោយទំនុកចិត្តជាខ្លាំងអាស្រ័យដោយស្ថិរភាពនយោបាយនិងបរិយាកាសវិនិយោគល្អប្រសើរម្យ៉ាងវិញទៀតសក្តានុពលផ្នែកកម្លាំងពលកម្មរបស់កម្ពុជាក៏ជាកត្តាទាក់ទាញដ៏ខ្លាំងក្លាចំពោះការវិនិយោគផ្ទាល់ពីបរទេសនិងពីប្រទេសជប៉ុនផងដែរការបណ្ដាក់ទុនរបស់ក្រុមហ៊ុន Clean Circle មិនត្រឹមតែចូលរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានផ្ដល់នូវឱកាសការងារជាច្រើនកន្លែងដល់បុគ្គលិកនិងកម្លាំងពលកម្មកម្ពុជាទៀតផងនាពេលបច្ចុប្បន្ននេះក្រុមហ៊ុន Clean Circle មានបុគ្គលិកនិងកម្មករទាំងអស់ប្រមាណ560នាក់ក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះក្រុមហ៊ុនមានគម្រោងនឹងពង្រីកផលិតកម្មនិងចំនួនបុគ្គលិកបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការផ្គត់ផ្គង់ទៅក្នុងទីផ្សារឲ្យកាន់តែមានភាពទូលំទូលាយថែមទៀតរហូតដល់700នាក់ So the total number of the employees here inនៅពេលបច្ចុប្បន្ននេះក្រុមហ៊ុន Clean Circle មានបុគ្គលិកកម្មករទាំងអស់ចំនួន667នាក់ដែលភាគច្រើនគឺធ្វើការនៅក្នុងខ្សែសង្វាក់ផលិតកម្មហើយនៅក្នុងរយៈពេល2ឆ្នាំខាងមុខនេះយើងមានគម្រោងនឹងពង្រីកសង្វាក់ផលិតកម្មដែលពេលនោះយើងនឹងត្រូវការកម្មករកម្មការីកម្ពុជាចំនួន100នាក់បន្ថែមទៀតដូច្នេះក្រុមហ៊ុនសូមស្វាគមន៍ចំពោះប្រជាជនកម្ពុជាដែលមានដំណងចង់រកការងារធ្វើគឺអាចមកដាក់ពីជាមួយនឹងក្រុមហ៊ុនជើងបានទាំងអ្នកមានជំនាញក៏អាចមកដាក់ពាក្យបានដែរពីព្រោះក្រុមហ៊ុននឹងបង្ហាត់បង្រៀនការងារផ្ទាល់នៅនឹងកន្លែងតែម្ដងរងថ្ងៃខ្ញុំពេញចិត្តនឹងការងារនេះណាព្រោះថាគិតថាក្រុមហ៊ុននេះអាចផ្ដល់ឲ្យខ្ញុំធ្វើការបានក្នុងរយៈពេលវែងឆ្ងាយរយៈពេលយូរហើយទី1ពេលព្រឹកគេអាចចែកនំប៉ាងឲ្យពេលថ្ងៃគឺមានបាយយើងមិនចាំបាច់ដើរតែទិញបាយនៅខាងក្រៅញ៉ាំទៀតទេខ្ញុំផ្ដាំផ្ញើដល់អ្នកដែលធ្វើការនៅក្នុងនៅចំណាស្រុកសូមឲ្យមកធ្វើការនៅក្នុងតំបន់សេដ្ឋកិច្ចព្រោះថាក្រុមហ៊ុននៅក្នុងតំបន់សេដ្ឋកិច្ចនេះមានកន្លែងស្នាក់នៅមានបាយញ៉ាំហើយការងារល្អចា៎រាល់ថ្ងៃខ្ញុំពេញចិត្តធ្វើការនៅក្នុងរោងចក្រនេះព្រោះថាគ្មានការគៀកកំកប់ហើយការនិយាយស្ដីជាមួយតាំងពីកូនក្រុមតាំងពីប្រធានតាំងពីអនុប្រធានអីការនិយាយប្រដីមួយគាត់មើលយើងស្រួលស្ដាប់ពីផ្អែមលហើយចាំនៅក្រុមហ៊ុនភីបខលបានផ្ដល់បាយមកពេលនៅធ្វើការនេះស្រួលបងអត់មានការបង្ខិតខំអីទាំងអស់អញ្ចឹងខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់ដែលថានៅតាមទីខេត្តឆ្ងាយហើយធ្វើការនៅប្រទេសក្រៅក្តីសូមត្រឡប់មកវិញមក
ហើយបងប្អូននៅតាមខេត្តសូមមកចូលធ្វើការក្នុងតំបន់បេតិកភណ្ឌពិសេសនេះមកព្រោះអីគ្រប់រោងចក្រគេត្រូវការរើសកម្មករជាច្រើនដើម្បីមកបម្រើការងារនៅប្រទេសកម្ពុជាយើងសប្តាហ៍នេះខ្ញុំពេញចិត្តនឹងការងាររបស់ខ្ញុំធ្វើតថ្ងៃបាទលើចំណុចទី1គឺពេលព្រឹកគឺមានជាដូចជានំប៉័ងគាត់ចែកឲ្យញ៉ាំអ្នកមួយហើយនឹងមួយទៀតគឺការមានម៉ោងសម្រាប់រយៈពេលក្នុងមួយថ្ងៃយើងសម្រាប់បាន3ដងទៅ4ដងរយៈពេល5នាទីដើម្បីយើងបរិភោគអាហារហើយនឹងសម្រាប់ថ្ងៃត្រង់គឺបានក្រុមហ៊ុនបានផ្ដល់ជាបាយនិងម្ហូបពីរមុខដល់កម្មករគ្រប់ខ្ញុំគិតថាគោលការណ៍របស់ក្រុមហ៊ុនគឺល្អដែលគាត់គិតពីគុណប្រយោជន៍របស់កម្មករខ្ញុំសូមផ្ដាំដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលមានអាយុប្រហាក់ប្រហែលនឹងខ្ញុំដែរគាត់នឹងចង់រើការងារធ្វើសូមមកគុំធ្វើចំណាក់ស្រុកទៅក្រៅឲ្យព្រោះនៅក្នុងអើយប្រជាជាតិកម្ពុជាយើងគឺប្រទេសដែលកំពុងអភិវឌ្ឍអញ្ចឹងគឺផ្នែកកាត់ដេរស្បែកជើងអីគឺសម្បូរច្រើនអញ្ចឹងយើងធ្វើការនៅស្រុកយើងក៏ងាយស្រួលមិនដូចនៅស្រុកគេកត្តានេះនឹងនាំមកនូវឱកាសការងារថ្មីថ្មីជាច្រើនបន្ថែមទៀតសម្រាប់យុវជននិងកម្លាំងពលកម្មកម្ពុជាដែលអាចទទួលបាននូវការងារដែលមានលក្ខខណ្ឌល្អពីបណ្ដាវិនិយោគិននានាជាពិសេសក្រុមហ៊ុនមកពីប្រទេសជប៉ុនដែលបានផ្ដល់នូវការយកចិត្តទុកដាក់ខ្ពស់ផ្នែកសុខភាពការរស់នៅនិងអត្ថប្រយោជន៍ផ្សេងផ្សេងទៀតផងដែរហេតុនេះដើម្បីអនាគតការងារដ៏ល្អប្រសើរដើម្បីសុខភាពការងារដើម្បីលើកស្ទួយជីវភាពគ្រួសារដើម្បីកាត់បន្ថយភាពក្រីក្រនិងដើម្បីជៀសវាងការធ្វើចំណាកស្រុកដោយប្រថុយប្រឋានទៅធ្វើការនៅប្រទេសជិតខាងយុវជននិងកម្លាំងពលកម្មទាំងអស់ត្រូវតែយកចិត្តទុកដាក់ស្វែងរកការងារនិងបំពេញការងារនៅក្នុងប្រទេសកម្ពុជាដែលកំពុងតែមានច្រើនសន្ធឹកសន្ធាប់នៅតាមរោងចក្រសហគ្រាសនិងក្រុមហ៊ុននានាព្រមទាំងអាចទំនាក់ទំនងផ្ទាល់មកទីភ្នាក់ងារជាតិមុខប្រមងនៃការងារដែលជាភ្នាក់ងារផ្ដល់សេវាការងារសាធារណៈរបស់រដ្ឋដោយមានគិតថ្លៃនិងនៅមួយកន្លែងដោយងាយស្រួលជាកិច្ចបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Semi Cambodia Wiring System Call LTD ត្រូវការជ្រើសរើសកម្មករនីជាច្រើនរយនាក់លក្ខខណ្ឌនៃការជ្រើសរើសកម្មករនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទាគ្រប់គ្រាន់មានការព្យាយាមមានភាពស្មោះត្រង់និងការបដិញ្ញាចិត្តធ្វើការដោយការទទួលខុសត្រូវខ្ពស់ក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោលស្របទៅតាមការកំណត់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រាក់ឧបត្ថម្ភលើវិវត្តទៀងទាត់$10ដុល្លារក្នុងមួយខែប្រាក់ឧបត្ថម្ភលើជីវភាព$15ដុល្លារក្នុងមួយខែផ្ដល់ជូននូវអាហារពីរពេលដោយឥតគិតថ្លៃផ្ដល់ជូននូវផ្ទះស្នាក់នៅនិងសម្ភារៈក្នុងផ្ទះដោយឥតគិតថ្លៃផ្ដល់ជូននូវមធ្យោបាយធ្វើដំណើរនិងសេវាកម្មធានារ៉ាប់រង24ម៉ោងបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 55ក្រុមហ៊ុន Japan Rock ជារោងចក្រជប៉ុនត្រូវការជ្រើសរើសកម្មករនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មករនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទារឹងមាំនិងមានភាពស្មោះត្រង់អត់ធ្មត់លើការងារក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោលស្របទៅតាមការកំណត់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលុយព្រីម $10 ដុល្លារប្រាក់ស្នាក់នៅ $5 ដុល្លារនិងប្រាក់ធ្វើដំណើរ $5 ដុល្លារមានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារផ្ដល់ជូននៅអាហារថ្ងៃត្រង់និងមានកន្លែងសម្រាប់ប្រកបទៅដោយផាសុកភាពបន្ទាប់ពីទទួលទានអាហារផ្ដល់ជូននៅកន្លែងស្នាក់នៅចំពោះកម្មករនីដែលមកពីបណ្ដាខេត្ត
បើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167866555លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើលោកអ្នកអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0167866655ខេត្តសៀមរាបទូរស័ព្ទលេខ0165366155ខេត្តបាត់ដំបងទូរស័ព្ទលេខ0169266155ខេត្តកំពតទូរស័ព្ទលេខ0165066155ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466155ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីតាមអាស័យដ្ឋាន www.pressocm.gov.kh ផងដែរនាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលនិងវិលមកជួបប្រិមត្តទូរទស្សនិកជននាសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្ដាហ៍នេះនាងខ្ញុំសូមអរគុណសូមជម្រាបលាមិនតូចចិត្តទេឃើញគេណាមីมันโต